3. ទេវីក្រូស្នាសូមការលើកលែងទោសពីព្រះមហាក្សត្រចំពោះសកម្មជនបកប្រឆាំងជាង20នាក់កំពុងជាប់ឃុំមន្ត្រីសិទ្ធិមនុស្សសង្ស័យថាអាជ្ញាធរលោកហ៊ុនសែនកំពុងប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធទើបលោកកិត្តិៀងអាចបន្តព្យាបាលជំងឺនៅក្រៅពន្ធនាគារកម្មកររោងចក្រជិត 1,000 នាក់នៅខេត្តកំពង់ស្ពឺទាមទារឲ្យថៅកែទទួលយកតំណែងពួកគេចូលធ្វើការវិញសម្ភារជាមួយប្រធានសហភាពសហជីពកម្ពុជាជុំវិញរបាយការណ៍បឋមរបស់គណៈកម្មការអឺរ៉ុបរឿង EBA រួមនឹងព័ត៌មានផ្សេងទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃពុធទី20ខែវិច្ឆិកាឆ្នាំ2019ជាប្រធានាធិបតី Washington នាងខ្ញុំសុជីវីសូមជម្រាបសួរលោកនាងកញ្ញាទាំងអស់ជាទីមេត្រីនាងខ្ញុំសូមស្វាគមន៍លោកនាងនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីចាប់ជាបន្តទៅទៀតនេះនាងខ្ញុំសូមជូនព័ត៌មានពិសដាចាំមេធាវីការពារក្តីឲ្យអ្នកទស្សនយោបាយនៃគណៈបកសង្គ្រោះជាតិឲ្យដឹងថាអ្នកគ្រប់គ្រងនិងសកម្មជនបកប្រឆាំងជាង20នាក់ទៀតមិនទាន់ត្រូវបានដោះលែងឲ្យនៅក្រៅឃុំនៅឡើយទេចាលោកមេធាវីសំសុគងថាសកម្មជនជាង20នាក់នោះមានខ្លះរងបាត់ចោតញុះញង់ជាប្រមាថនិងខ្លះរងបាត់ចោតរួមគំនិតក្បត់លោកមេធាវីនឹងដាក់ពាក្យស្នើសុំទៅសាលាឧទ្ធរណ៍ឲ្យពន្យារការកាត់ក្តីនិងស្នើសុំលើកលែងទោសទៅព្រះមហាក្សត្រពាក់ព័ន្ធនឹងរឿងនយោបាយទាំងនោះក្រុមមេធាវីបានដាក់ពាក្យសុំនៅក្រៅគុំទៅតាមប្រសាសន៍របស់សម្ដេចរួចហើយតែក្រុមមេធាវីរងចាំតែសេចក្តីសម្ដេចទីខានចៅក្រមដែលបានកាត់ក្រុមរឿងមួយហ្នឹងហើយចំណុចទី2គឺក្រុមមេធាវីមានបំណងថាស្នើសុំអ្នកដែលកាត់ទោសហើយមានសារក្រមហើយទោះបីជាគាត់ជាប់ប៉ុណ្ណឹងក៏ទៅក៏ដោយឬក៏មិនស្នើអត់ទោសក៏ដោយហ្នឹងចង់ស្នើសុំទៅព្រះមហាក្សត្រដើម្បីសុំឲ្យមានការលើកលែងចុះទៅតាមអនុសេពីច្បាប់ដោយសារពួកគាត់គឺជាអ្នកដែលគេហៅថាអ្នកទោសដែលគឺអ្នកដែលជាប់ពន្ធនាគារដែលពាក់ព័ន្ធនឹងសំណុំនយោបាយហើយពួកគាត់គួរតែត្រូវបានទទួលបានអត្រីភាពដូចដែលគេដោះលែងកន្លងមកផងដែរចាលោកឲ្យដឹងទៀតថារហូតមកដល់ថ្ងៃទី20ខែវិច្ឆិកានេះមានសកម្មជនបកប្រឆាំងចំនួន75នាក់ហើយត្រូវបានដោះលែងនៅក្រៅឃុំបណ្ដោះអាសន្នប៉ុន្តែតុលាការនៃរបបក្រុងភ្នំពេញមិនទាន់បានទម្លាក់ចោលបទចោទប្រឆាំងនៅពួកគេនៅឡើយទេពួកគេត្រូវជាប់លក្ខខណ្ឌនិងបំរាមរបស់តុលាការជាច្រើនដូចជាអ្នកខ្លះត្រូវតម្រូវឲ្យមានការបង្ហាញខ្លួននៅប៉ុស្តិ៍ប៉ូលីសរាល់សប្តាហ៍ឬរាល់ខែនិងជាប់បំរាមមិនឲ្យចេញទៅក្រៅប្រទេសកម្ពុជាជាដើមអ្នកនាំពាក្យរដ្ឋាភិបាលគឺលោកផៃស៊ីផានប្រាប់អាស៊ីសេរីថាក្រុមអ្នកជាប់ឃុំត្រូវបានបែងចែកជា2ប្រភេទគឺមួយក្រុមបានធ្វើសកម្មភាពខ្លាំងក្លាមិនទទួលបានការសម្របសម្រួលនយោបាយឡើយហើយមួយក្រុមទៀតមិនបានធ្វើសកម្មភាពខ្លាំងក្លាទេតែជាក្រុមចាញ់បោកការបញ្ឆោតដូច្នេះក្រុមនេះទទួលបានការដាក់ឲ្យនៅក្រៅឃុំបណ្ដោះអាសន្នអត់មានគណៈបកចូលរួមក្នុងចែករឿងហ្នឹងទេក្រុមនោះដែលពីមានចែកជា2មួយក្រុមដែលសកម្មភាពខ្លាំងតែមានភ័ស្តុតាងច្រើនហើយមួយទៀតគ្រាន់តែជាការជួលច្បល់ជាមួយគេព្រោះអ្នកទាំងអស់ហ្នឹងគឺគេប្រឡែងច្រើនអ្នកមួយចំនួនហ្នឹងគេប្រឡែងនៅក្រៅឃុំក្រុមការតាមដានរបស់តុលាការនៅពេលដែលតុលាការលោកត្រូវការឯកោះហៅមកឯសុជាដែរចូលមកឯធ្វើការវិនិច្ឆ័យឬការដេញដោលសួរទៅតែមកប្រាប់គេដេញដោលសួរគេបាទចាលោកមេធាវីសំសុគងអះអាងថាប្រសិនបើមានការបើកផ្លូវពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះក្រុមមេធាវីរបស់លោកមានបំណងដាក់លិខិតតាមរយៈរដ្ឋាភិបាលថ្វាយព្រះមហាក្សត្រស្នើសុំការលើកលែងទោសឲ្យអ្នកដែលកំពុងជាប់ឃុំទាំងជា20នាក់នោះចាលោកនាយជាទីមន្ត្រីសកម្មជនគណបកសង្គ្រោះជាតិនៅឯខេត្តបាត់ដំបងដែលទើបតែចេញពីពន្ធនាគារលើកឡើងស្រដៀងគ្នាថាថ្វាយត្បិតតែមិនមានសិទ្ធិសេរីភាពពេញលេញក្តីក៏ពួកគាត់នៅតែចិញ្ចឹមចិត្តតស៊ូដើម្បីសេរីភាពនិងប្រជាធិបតេយ្យដដែលមន្ត្រីគណៈបកសង្គ្រោះជាតិនៅក្នុងខេត្តបាត់ដំបងលោកឌីសខុនប្រាប់អាស៊ីសេរីនៅរសៀលថ្ងៃទី20ខែវិច្ឆិកាថាលោកនៅតែមានជំហររងមាំដើរទៅមុខដើម្បីចូលរួមស្ដារប្រជាធិបតេយ្យនៅកម្ពុជាដោយមិនមានការរាថយឡើយចាំមេដឹកនាំរបបក្រុងភ្នំពេញគឺលោកហ៊ុនសែនបានបញ្ជាឲ្យក្រសួងយុត្តិធម៌ដោះលែងអ្នកទស្សនយោបាយទាំងឡាយដែលពាក់ព័ន្ធទៅនឹងគម្រោងធ្វើមាតុភូមិនិវត្តន៍របស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាកន្លងទៅលោកហ៊ុនសែនបញ្ជាក់ថាការដោះលែងនេះគឺជាសកម្មភាពមនុស្សធម៌របស់លោកដោយសារតែលោកយល់ថាសកម្មជនបកប្រឆាំងបានចាញ់បោកការអំពាវនាវរបស់លោកសំរងស៊ី
ក៏ប៉ុន្តែអ្នកវិភាគនយោបាយលោកបណ្ឌិតឡាវម៉ុងហៃមានប្រសាសន៍ថាការដោះលែងនេះមិនមែនជាការដោះលែងដោយសារតែការអាណិតស្រឡាញ់របស់លោកហ៊ុនសែននោះទេគឺដោយសារតែសម្ពាធពីសហគមន៍អន្តរជាតិបោះសមអសនៅដោះលែងក្រុមសហមានសិទ្ធិសេរីភាពជាពលរដ្ឋមានសិទ្ធិប្រើសិទ្ធិទូទៅដល់គ្នាតែអត់មានលក្ខខណ្ឌនៃអសយជួយដែលប្រកបជាយុវ័យឯងហើយក៏ដូចជាដែលប្រកបជួនតំដល់ពីប្រមាណ70ឬក៏ដែរគឺលោកឯកការចាប់ប្រកាន់ទៅទៅចប់បានគាត់ធ្វើដែរគឺទុកចងកំឲ្យធ្វើសកម្មភាពឲ្យដែរប៉ះពាល់ទៅដល់ទូទៅបាយយុទ្ធសាស្ត្របកបាទចាសចំពោះសកម្មជនគណៈបកសង្គ្រោះជាតិពួកគេអះអាងថានៅពេលដែលមានសេរីភាពដូចដើមវិញនោះពួកគេនឹងធ្វើសកម្មភាពនយោបាយជាមួយនឹងថ្នាក់ដឹកនាំគណៈបកនេះភ្លាមៗតែម្ដងដើម្បីទាមទារឲ្យប្រទេសមានប្រជាធិបតេយ្យពេញលេញដូចជាប្រទេសជឿនលឿននៅឯលោកខាងលិចចលនានេះជាទីមេត្រីនៅឯប្រទេសថៃឯណោះវិញក្រុមពលករគាំទ្រគណៈបកសង្គ្រោះជាតិប្រាប់ថាពួកគេបាននាំគ្នាចូលធ្វើការនៅតាមកន្លែងដើមរៀងរៀងខ្លួនវិញអស់ហើយក៏ប៉ុន្តែពួកគេនៅតែចិញ្ចឹមចិត្តធ្វើសកម្មភាពប្រមូលផ្ដុំគ្នារងចាំផែនការវិលចូលប្រទេសកម្ពុជាវិញជាថ្មីដដែលចាប់ប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសថៃគឺលោកលីរតនរស្មីអះអាងថាពួកគេប្រមូលផ្ដុំបានពលករច្រើនកាន់តែច្រើនបន្ថែមទៀតហើយចំណែកក្រុមពលករជាង 240,000 នាក់ដែលស្ម័គ្រចិត្តអមដំណើរលោកសំរៀងស៊ីនោះក៏មិនទាន់មានការបាក់ទឹកចិត្តនៅឡើយដែរលោកលីរតនរស្មីបន្តថាដោយសារតែពលករមិនអាចអមដំណើរលោកសំរៀងស៊ីនៅថ្ងៃទី9ខែវិច្ឆិកាបាននោះក្រុមពលករចាត់ទុកថាព្រឹត្តិការណ៍នោះគឺជាការឈឺចាប់ចឹងហើយបងប្អូនទាំងអស់គ្នាគាត់ចូលពីអ្វីដែលជនដាច់ការកំពុងធ្វើពីទង្វើអាក្រក់ដល់ចឹងគាត់មានការឈឺចាប់អញ្ចឹងគាត់មានតែឲ្យតែយើងមានឱកាសណាមួយដែលមានឆាកដឹកនាំឬក៏មានមេណាមួយដែលនាំចូលក្នុងប្រទេសកម្ពុជាដើម្បីងើបឈរទៀមទាយើងអត់មានទៅប្រើហិង្សាឬក៏យើងទៅធ្វើការដួលរលំដោយជាការចោទប្រកាន់របស់របបហ៊ុនសែនទេប៉ុន្តែពលរដ្ឋខ្មែរយើងត្រូវការប្រើសិទ្ធិចៅលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនៅថ្នាក់ដឹកនាំគណៈបកប្រជាផ្សេងទៀតកាលពីថ្ងៃទី9ខែវិច្ឆិកាមិនអាចធ្វើដំណើរចូលប្រទេសកម្ពុជាដោយផែនការបានទេដោយសារតែមានការរារាំងគ្រប់ផ្លូវពីរបបក្រុងភ្នំពេញចាត់ទោះជាយ៉ាងណាលោកបានធ្វើដំណើរទៅដល់ប្រទេសមួយចំនួននៅក្នុងតំបន់ដែលជាប្រទេសអាស៊ាននោះមានដូចជាប្រទេសម៉ាឡេស៊ីនិងប្រទេសឥណ្ឌូនេស៊ីហើយធ្វើសន្និសីទសារព័ត៌មានចេញពីប្រទេសទាំងពីរនោះចាប់ពាក់ព័ន្ធនឹងការបដិញ្ញាចិត្តរបស់ក្រុមពលករនៅប្រទេសថៃគាំទ្រលោកសំរងស៊ីនេះអ្នកនាំពាក្យរដ្ឋាភិបាលគឺលោកផៃស៊ីផានយល់ថាការលើកឡើងនេះគឺជារឿងធម្មតាលោកផៃស៊ីផានប្រាប់ថាការធ្វើសកម្មភាពបញ្ចុះបញ្ចូលពលករនៅក្រៅប្រទេសឲ្យគាំទ្រលោកសំរងស៊ីនឹងត្រូវមានទោសហើយរដ្ឋាភិបាលថៃនឹងចាប់បញ្ជូនពួកគេទៅទទួលទោសនៅកម្ពុជាគេគាត់មានអារម្មណ៍របៀបមិនមានការប្រាជ្ញាស្រាប់រួចជាមួយគ្នាមិនអានឹងធ្វើខិតខំអត់មានការវិតម្លៃលើគាត់ទេអានឹងជាការសិទ្ធិចិត្តជំរឿរបស់គាត់ក៏ប៉ុន្តែបើមានសកម្មភាពគាត់ត្រូវទទួលទោសប្រទេសថៃនឹងចាប់ពូននឹងបញ្ជូនមកស្រុកខ្មែរជាប់ពូចាប់បាទទោះជាយ៉ាងណាសម្រាប់របបក្រុងភ្នំពេញបានប្រកាសថាផែនការវិលត្រឡប់ទៅកម្ពុជាវិញរបស់លោកសំរងស៊ីនៅថ្ងៃទី9ខែវិច្ឆិកានោះបានបរាជ័យទៅហើយតែសម្រាប់គណៈបកសង្គ្រោះជាតិលោកសំរងស៊ីនិងមេដឹកនាំមួយចំនួនទៀតបានប្រកាសថាផែនការវិលចូលស្រុកវិញរបស់លោកសំរងស៊ីបានទទួលជោគជ័យជាជំហានដំបូងហើយគណៈបកនេះមិនទាន់បញ្ឈប់នៅឡើយទេតែគ្រាន់តែយកថ្ងៃទី9ខែវិច្ឆិកានោះជាថ្ងៃចាប់ផ្ដើមនៃផែនការតែប៉ុណ្ណោះជាបាទសូមណែនាំវិធីប្រើប្រាស់ App របស់ Aziz Ray សម្រាប់ Smartphone លោកអ្នកនាងអាចទាញយក App នេះពី App Store សម្រាប់ទូរស័ព្ទ iPhone និង Play Store សម្រាប់ទូរស័ព្ទប្រើប្រាស់ប្រព័ន្ធ Android សូមចុចជ្រើសរើសយកភាសាខ្មែរលោកអ្នកនឹងទទួលបានព័ត៌មានផ្សេងផ្សេងពី App របស់ Aziz Ray លោកអ្នកក៏អាចទស្សនាវីដេអូផ្សេងផ្សេងរបស់អាស៊ីសេរីដោយចូលទៅកាន់ menu រួចចុចនៅលើពាក្យ video លោកអ្នកក៏អាចស្ដាប់ការផ្សាយឡើងវិញរបស់អាស៊ីសេរីដោយចុចយកពាក្យសំឡេងក្នុង menu នេះដែរសូមអរគុណចំពោះការគាំទ្រអាស៊ីសេរីចាលូននេះជាទីមិត្តរងារមកព័ត៌មានតកតទៅនឹងការជាប់ពន្ធនាគាររបស់អុកញ៉ាមួយចំនួនវិញចាស់ម្ចាស់ក្លឹបកំសាន្តរ៉ុកគឺអុកញ៉ាគិតធៀងដែលជាប់ចោទពីបទជួញដូរគ្រឿងញៀននៅតែអាចបន្តរស់នៅក្រៅពន្ធនាគារអស់រយៈពេល78ខែមកហើយក្រោមហេតុផលថាសម្រាប់ព្យាបាលជំងឺអ្នកនាំពាក្យនៃអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃគឺលោកនុតសាវណ្ណាប្រាប់អាស៊ីសេរីថា
សមត្ថកិច្ចមិនទាន់នាំខ្លួនអង្គការគិតធៀងទៅឃុំខ្លួននៅពន្ធនាគារភ្នំពេញឬហៅកាត់ថាពេស៊ីនោះនៅឡើយទេដោយសារតែជនជាប់ចោទរូបនេះបន្តសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតឬហៅកាត់ថាមន្ទីរពេទ្យរុស្ស៊ីលោកនុតសាវណ្ណាបញ្ជាក់ថាខាងពន្ធនាគារមិនអាចនាំខ្លួនលោកគិតធៀងទៅពន្ធនាគារវិញបានទេប្រសិនបើខាងមន្ទីរពេទ្យមិនព្រមចេញលិខិតបញ្ជាក់ពីស្ថានភាពជំងឺនិងអនុញ្ញាតឲ្យនាំខ្លួនទៅឃុំនៅពន្ធនាគារវិញនោះចាស៊ីស្រីបានព្យាយាមការខົບខិតយ៉ាងណានោះអានឹងតរតែខាងមានកដោវិច័យមានតែអ្នកមកពិនិត្យវិញឡាយដោយឯករាជថាឥឡូវជួលពេទ្យសង្កពួរមកហើយឲ្យពេទ្យសង្កពួរគាត់ពិនិត្យទៅហើយគាត់ចេញលទ្ធផលពិនិត្យហ្នឹងទៅហើយបើថារឿងថាខົບខិតអីយ៉ាងណាយ៉ាងណាហ្នឹងខ្ញុំអត់ហ៊ានថាម៉េចទេអានឹងខាងបច្ចេកទេសខាងពេទ្យពិនិត្យមើលថាឃើញសុខភាពអ្នកជំងឺវាមិនអាចទៅណារួចទៅពិនិត្យព្យាបាលហើយហ្នឹងអានឹងយើងទៅគងយោបល់ជំនាញទៀតអានឹងទៅជាអត់ពីអ្នកណាជាអ្នកជំនាញច្បាស់លាស់ទេអញ្ចឹងថាធ្វើម៉េចបើថាចង់ស្ាយរឿងហ្នឹងអាហ្នឹងខាងឌីសរៃអាចជួលពេទ្យពីសង្កពួរមកដើម្បីវាយតម្លៃអាហ្នឹងបើជឿទុកចិត្តចាស៊ីសរៃបានព្យាយាមទូរស័ព្ទទៅនាយកមន្ទីរពេទ្យរុស្ស៊ីគឺលោកងីម៉េងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មប៊ុនហេងនិងអ្នកនាំពាក្យក្រសួងសុខាភិបាលគឺអ្នកស្រីអោកវ៉ាន់ឌិនជាច្រើនលើកប៉ុន្តែពុំមានអ្នកទទួលទូរស័ព្ទចំពោះនាយករងមន្ត្រីពេទ្យរុស្ស៊ីគឺលោកច័ន្ទវិចិត្រប្រាប់អាស៊ីសេរីដោយគ្លីថាលោកមិនទទួលបន្ទុកករណីលោកអង្គញាគិតធៀងនេះទេរួចក៏ផ្ដាច់ទូរស័ព្ទទៅវិញចាប់ពាក់ព័ន្ធនឹងករណីអង្គញាគិតធៀងនេះដែរមន្ត្រីសិទ្ធិមនុស្សដាក់ការសង្ស័យថាករណីនេះអាចមានអំពើពុករលួយជាប្រព័ន្ធព្រោះអ្នកទោសធម្មតាឬអ្នកទោសមនសិការមិនងាយទទួលបានសិទ្ធិពិសេសដើម្បីដេកព្យាបាលជំងឺនៅក្រៅគុករយៈពេលយូរនេះបានទេចាននាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាករណីនេះគួរតែមានគណៈកម្មការស៊ើបអង្កេតឯករាជ្យមួយដើម្បីចាត់វិធានការតាមច្បាប់កុំឲ្យមានការរិះគន់និងធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាជារឿងមួយអយុត្តិធម៌សម្រាប់អ្នកជាប់ពន្ធនាគារដទៃទៀតដែលមានជំងឺខ្លះក្នុងឈឺធ្ងន់ធ្ងរមែនទែនបានអាចបញ្ជូនមកមន្ទីរពេទ្យខ្លះទៀតបញ្ជូនមកដល់មន្ទីរពេទ្យទៅស្លាប់នៅមន្ទីរពេទ្យអីជាដើមអញ្ចឹងទៅរឿងនេះខ្ញុំគិតថាបើសិនជាក្រសួងពាក់ព័ន្ធក៏ដូចជាពន្ធនាគារមិនមានការបញ្ជូនបកស្រាយថានៅការពិតណាមួយទីអញ្ចឹងអាការរិះគន់ចំពោះការដែលអ្នកមានលុយមានកាក់ដូចជាអុកញ៉ាតែងយកមន្ទីរពេទ្យរុស្ស៊ីពន្ធនាគារកិច្ចនីការរស់នៅក្នុងពន្ធនាគារនឹងរហូតមកយើងឃើញដែរដោយអង្គការថោងសារ៉ាប់ឯងរហូតទៅដល់រួចខ្លួនវាទៅជាលក្ខណៈមួយប្រព័ន្ធសម្រាប់អ្នកដែលមានលុយមានកាក់ហ្នឹងណាចាករណីអ្នកមានលុយនិងអ្នកមានអំណាចអាចជួលបន្ទប់ទំនើបទៅមើលរបស់មន្ទីរពេទ្យធំធំរបស់វត្តសម្រាប់ស្នាក់នៅនេះគឺមានច្រើនករណីគឺមិនមែនមានតែលោកគិតធៀងនោះទេជាឧទាហរណ៍មានអង្គការថោងសារ៉ាត់អតីតអភិបាលក្រុងបាវិតលោកឈូកបណ្ឌិតអង្គការសុកប៊ុននិងអង្គការតាន់សេងហៈជាដើមក្រុមអង្គការសង្គមស៊ីវិលស្នើទៅក្រសួងពាក់ព័ន្ធឲ្យអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពនិងស្មើភាពគ្នាដើម្បីបញ្ជៀសការរិះគន់ថាអ្នកមានលុយនិងមានអំណាចតែងតែឲ្យរួចផុតពីទោសទណ្ឌចលនានេះជាទីមេត្រីតាក់ទងទៅនឹងសិទ្ធិការងារវិញម្ដងក្រុមបុគ្គលិកនៃក្រុមហ៊ុន Nagaworld រាប់សិបនាក់បាននាំគ្នាធ្វើកោតកម្មអហិង្សាតាមរូបភាពផ្សេងផ្សេងដូចជាពាក់ម៉ាស់ពណ៌ផ្កាឈូកពាក់បូពណ៌ខ្មៅដើម្បីទាមទារឲ្យទទួលយកប្រធានសហជីពប្រចាំក្រុមហ៊ុន Nagaworld នេះគឺកញ្ញាឈឹមស៊ីធរឲ្យចូលធ្វើការវិញកញ្ញាឈឹមស៊ីធរថ្លែងថាសហជីពបានដាក់លិខិតទៅក្រុមហ៊ុន3ដងហើយដើម្បីឲ្យទទួលយកកញ្ញាចូលធ្វើការដោយដើមវិញនិងចរចាដំឡើងប្រាក់ឈ្នួលគោលជូនបុគ្គលិកឲ្យបានសមរម្យប៉ុន្តែក្រុមហ៊ុននៅតែបដិសេធកញ្ញាស៊ីធរថារឿងដែលកាន់តែអយុត្តិធម៌នោះគឺក្រសួងការងារនិងក្រុមប្រឹក្សាអាជ្ញាកណ្ដាលក៏មិនអាចជួយអន្តរាគមន៍ដោះស្រាយរឿងនេះបានដែរថែមទាំងចាត់ទុកករណីព្យួរការងារនេះថាជាវិវាទបុគ្គលមិនមែនជាវិវាទរួមទៅវិញយើងបានបង្ហាញពីសុខចន្ទៈក្នុងការដោះស្រាយបញ្ហាដែលសន្តិវិធីដែលមានការប្រឈមណាមួយនឹងតាមរយៈលិខិតសហជីព3ដងយើងផ្ញើទៅក្រុមហ៊ុន3ដងអញ្ចឹងប្រសិនបើក្រុមហ៊ុននៅតែមិនព្រមដោះស្រាយបញ្ហារបស់បុគ្គលិកហើយបុគ្គលិកទៅពេលដែលបញ្ហារបស់គាត់មិនត្រូវបានដោះស្រាយគឺគាត់ត្រូវរកវិធីធ្វើម៉េចឲ្យបញ្ហារបស់គាត់ត្រូវបានដោះស្រាយហើយអញ្ចឹងបើមុនក្រោយយើងត្រូវអង្គុយតុបចរចាគ្នាដដែលដើម្បីដោះស្រាយបញ្ហាចាំបាច់យើងប្រឈមគ្នាទៅអីវាក៏មិនដោះស្រាយគ្នាឲ្យមុនពេលមានបញ្ហាប្រឈមទៅដើម្បីកុំទុកកុំឲ្យខាតទាំងសងខាងជាក្រុមហ៊ុន Casino Nagaworld បានជួការងារកញ្ញាឈឹមស៊ីធរកាលពីយប់ថ្ងៃទី20ខែកញ្ញាដោយសារតែស្ត្រីសហជីពវ័យក្មេងរូបនេះបានសួរនាំហេតុផលរឿងសន្តិសុខក្រុមហ៊ុនឆែកកាបូបបុគ្គលិកម្នាក់ហើយបានរកឃើញនិងបានដកហូតអាវយឺតដែលបានសរសេរថាក្រុមហ៊ុនរីចម្រើនបុគ្គលិកត្រូវការប្រាក់ខែរស់នៅសមរម្យក្រុមហ៊ុនចោទថាកញ្ញាជាមេខ្លោង
ដឹកនាំពលករដឹកនាំបុគ្គលិកឲ្យពាក់អាវយឺតធ្វើយុទ្ធនាការទាមទារប្រាក់ឈ្នួលអ្នកសម្របសម្រួលមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង់ត្រាល់គឺលោកខុនថារ៉ូសង្កេតឃើញថាករណីផ្ជួការងាររបស់កញ្ញាឈឹមស៊ីធននេះគឺជាវិវាទរួមមិនមែនជាវិវាទបុគ្គលនោះទេអញ្ចឹងអានឹងយើងឃើញថាតម្រងនឹងវាអាចជាការគម្រាមកំហែងទៅដល់សិទ្ធិសេរីភាពអាជីពនិងសមាគមនឹងហើយអានឹងវាអាចជាអតិពលទៅដល់របាយការណ៍របស់សហគមន៍អឺរ៉ុបដែរពីព្រោះថាកំឡុងពេលដែលរដ្ឋាភិបាលមានពេលខ្លីហើយចិច្ចទួលជ្រួចច្បាស់បំផុតក្នុងរយៈពេល1ខែនឹងមានការឆ្លើយតបហើយបញ្ហានឹងនៅតែបន្តកើតឡើងវាអាចឆ្លងមិនចាំងអំពីប្រសិទ្ធភាពនិងវិធានការរបស់រដ្ឋាភិបាលដែលមិនទាន់បានឆ្លើយតបទៅនឹងអ្វីដែលជាសេចក្តីកង្វល់របស់សហគមន៍អឺរ៉ុបនឹងដោយចាត់ទុកថាប្រទេសកម្ពុជានឹងមិនទាន់បានអនុវត្តបានពេញលេញនូវអនុសញ្ញាស្នូលរបស់អង្គការពលកម្មអន្តរជាតិផ្នែកការងារនឹងទេចាអាស៊ីសេរីនៅតែមិនអាចសុំការឆ្លើយតបពីប្រធានគ្រប់គ្រងផ្នែកទំនាក់ទំនងបុគ្គលិករបស់ក្រុមហ៊ុន Casino Naga World គឺអ្នកស្រីឌីសៃហានិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរបាននៅឡើយទេដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលចូលនៅនេះជាទីមេត្រីតកតងនឹងការតវ៉ារបស់កម្មករនេះដែរកម្មកររោងចក្រផលិតកាបូបមួយកន្លែងនៅខេត្តកំពង់ស្ពឺប្រមាណ71,000នាក់ប្រមូលផ្ដុំគ្នាធ្វើកតកម្មសាជាថ្មីទៀតនៅថ្ងៃទី20ខែវិច្ឆិកាដោយទាមទារឲ្យថៃកែទទួលយកតំណែងពួកគេចូលធ្វើការវិញការតវ៉ាជាថ្មីនេះធ្វើឡើងមួយថ្ងៃក្រោយពីមន្ទីរការងារខេត្តកំពង់ស្ពឺសម្រេចតាមសំណើរបស់ក្រុមហ៊ុនក្នុងការបញ្ឈប់តំណែងកម្មករ2នាក់ពីការងារតំណាងកម្មករម្នាក់ត្រូវបានភិក្ខីរងចាក់បញ្ឈប់ពីការងារគឺលោកអឿនចាន់នីបញ្ជាក់ថាការសម្រេចចិត្តរបស់មន្ត្រីការងារឲ្យក្រុមហ៊ុនបញ្ឈប់ពួកគាត់ពីការងារនេះជារឿងអយុត្តិធម៌និងមិនអាចទទួលយកបានព្រោះមន្ត្រីការងារមិនបានចោះស៊ើបអង្កេតច្បាស់លាស់នោះទេដោយជឿតែរបាយការណ៍របស់ក្រុមហ៊ុនតែប៉ុណ្ណោះចារប្រធានរដ្ឋបាលក្រុមហ៊ុន Monopia Cambodia គឺលោកសំសុជាឲ្យដឹងថាភិក្ខីរងចាក់គោរពតាមការសម្រេចរបស់មន្ត្រីការងារខេត្តកំពង់ស្ពឺដែលដាក់អនុញ្ញាតឲ្យក្រុមហ៊ុនបញ្ឈប់តំណែង2នាក់តាមនីតិវិធីរួចហើយលោកលើកទឹកចិត្តឲ្យតំណែងកម្មករតវ៉ារដ្ឋមន្ត្រីក្នុងរឿងនេះតាមច្បាប់បន្តទៅថ្នាក់លើថែមទៀតវិវាទការងារនៅរោងចក្រ Monopia Cambodia នេះផ្ទុះឡើងកាលពីថ្ងៃទី14ខែវិច្ឆិកាដែលមានកម្មករប្រមាណ900នាក់នាំគ្នាធ្វើកតកម្មមិនចូលធ្វើការទាមទារឲ្យថៃកែរោងចក្រទទួលយកតំណែងពួកគេចូលធ្វើការវិញក្រោយពីក្រុមហ៊ុនបានផ្ជួការងារតំណែងកម្មករ2នាក់ដោយមិនបានជូនដំណឹងឲ្យកម្មករដឹងជាមុនចាក់ក្រុមកម្មករប្រកាសជំហរថាពួកគេនឹងធ្វើកតកម្មតទៅទៀតនៅមុខរោងចក្ររហូតដល់មានដំណោះស្រាយគឺភិក្ខីរោងចក្រត្រូវតែទទួលយកតំណែងរបស់ពួកគេឲ្យចូលធ្វើការដោយដើមវិញចូលនៅនេះជាទីមេត្រីរបាយការណ៍វិរំលៃបឋមរបស់គណៈកម្មការអឺរ៉ុបដែលដាក់រដ្ឋាភិបាលជាផ្លូវការកាលពីថ្ងៃទី12ខែវិច្ឆិកានោះដើម្បីបកស្រាយមុននឹងសហភាពអឺរ៉ុបសម្រាប់ឈានទៅដកភូតប្រព័ន្ធអនុគ្រោះពន្ធ EBA ដែលអាស៊ីសេរីទទួលបានផ្ដាច់មុខនោះគណៈកម្មការអឺរ៉ុបរកឃើញថាចំណាត់ការនានារបស់រដ្ឋាភិបាលចាប់ពីខែកុម្ភៈឆ្នាំ2019មកនោះទោះបីជាមានការកែលម្អមួយចំនួនក៏ដោយក៏ប៉ុន្តែនៅតែមានករណីរំលោភបំពានធ្ងន់ធ្ងរពិសេសគឺការមិនទាន់បិទបញ្ចប់សំណុំរឿងរដ្ឋបវេនីនិងព្រមទាន់ប្រឆាំងនឹងមេដឹកនាំសហជីពនឹងការបរាជ័យក្នុងការស៊ើបអង្កេតដោយឯករាជ្យលើករណីឃាតកម្មលើមេដឹកនាំសហជីពដោយដែលបានផ្ដល់អនុសាសន៍ដោយអង្គការអន្តរជាតិខាងការងារឬហៅកាត់ថា ILO ចាក់ជាបន្តទៅទៀតនេះនាងខ្ញុំនឹងមានសម្ភារតាមទូរស័ព្ទជាមួយប្រធានសហភាពសហជីពកម្ពុជាលោករងជុនអំពីបញ្ហានេះចាសសូមជម្រាបសួរលោករងជុនចាលោករងជុនឮពីខាងនាងខ្ញុំទេចាបាទទទួលបានចាលោករងជុនដោយដែលនាងខ្ញុំបានជម្រាបជូនអំបញ្ញមិញនេះគឺតកតងទៅនឹងរបាយការណ៍របស់ខាងគណៈកម្មការអរបដែលបានដាក់ទៅរដ្ឋាភិបាលកម្ពុជាហើយនៅក្នុងនោះគេបានលើកឡើងហើយថាមានការកែលម្អខ្លះៗដែរតកតងទៅនឹងស្ថានភាពការងារនៅកម្ពុជានឹងចំពោះលោករងជុនថាតើលោករងជុនយល់មើលឃើញយ៉ាងម៉េចចំពោះរបាយការណ៍នេះហើយតើស្ថានភាពនៃការកែលម្អនឹងអាចទទួលយកបានទេហើយមានបញ្ហាអ្វីខ្លះទៀតនៅក្នុងការកែសម្រួលនៅក្នុងវិស័យការងារនឹងចាបើយើងមើលនៅក្នុងរបាយការណ៍ហើយឆ្លុះបញ្ចាំងទៅនឹងការពិតនៅក្នុងសង្គមកម្ពុជាជាពិសេសផ្ដោតទៅលើសិទ្ធិការងារនៅតាមបណ្ដារោងចក្រក៏ដូចជាសហជីពយើងឃើញថាការកែលម្អរបស់រដ្ឋាភិបាលមិនទាន់ឆ្លើយតបទៅនឹងអ្វីដែលសហភាពអឺរ៉ុបបានលើកឡើងនៅក្នុងរបាយការណ៍ពីព្រោះយើងមើលឃើញមានការកែលម្អតិចតួចពាក់ព័ន្ធទៅនឹងសិទ្ធិការងារដូចជាពាក្យបណ្ដឹងមកលើមេសហជីពក៏ដូចជាការដែលស្វែងរកខិតកោដែលសម្រាប់មេសហជីពយើងមិនទាន់ឃើញមានការផ្ដល់នៅយុត្តិធម៌ដល់សហជីពក្រុមគ្រួសារ
ដូចជាករណីលោកជាវិជាដែលត្រូវបានគិតកោបាញ់សម្លាប់លោករស់សវណ្ណរេធីវតិក្តីក៏មិនទាន់ទទួលបានយុត្តិធម៌តែយើងឃើញថាមានការកែលម្អដូចមានការតម្លាក់ចោលមេសហជីព6នាក់នៅឋានៈជាតិប៉ុន្តែនៅឋានៈមូលដ្ឋានដែលមានច្រើនករណីទៀតមិនទាន់មានការតម្លាក់ចោលហើយច្បាប់សហជីពក៏មិនទាន់បានធ្វើវិសោធនកម្មដល់ទៅនឹងប្រសិទ្ធសេរីភាពទៅដល់សហជីពក៏ដូចជាកម្មករកម្មការនីឲ្យស្របទៅតាមអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញក៏ដូចជាមានចាក់មានកំណត់នៅក្នុងសន្ធិសញ្ញារបស់អង្គការពលកម្មអន្តរជាតិបាទចាដូចដែលលោករងឈុនបានលើកឡើងហើយគឺតកតងទៅនឹងការបណ្ដឹងប្រឆាំងទៅនឹងសហជីពតាមបណ្ដឹងព្រមតាន់នៅបណ្ដឹងរដ្ឋបាលវេនីនឹងនៅតែបន្តទេមិនទាន់បានទម្លាក់ចោលទេហើយករណីស៊ើបអង្កេតរឿងឃាតកម្មលើសហជីពធំធំនឹងក៏មិនទាន់បានវិវេកមុខនៅឡើយដែរទោះបីជាពេលវេលាបានរំលងទៅ15ឆ្នាំទៅហើយនោះចំពោះលោករងជនករណីនេះលោករងជនក៏បានឃើញដែរថាមិនមែនគ្រាន់តែជាការកែលម្អសារសារទេដែលខាងអឺរ៉ុបគេចង់បាននោះគេចង់បានឲ្យមានការបើកទូលាយមែនទែនតកតងនឹងសិទ្ធិសេរីភាពសហជីពនេះតើលោករងជនអាចរំពឹងទេថារដ្ឋាភិបាលអាចនឹងធ្វើទាន់ទេចំពោះអ្វីដែលខាងសហភាពអឺរ៉ុបទាមទារចង់បាននៅក្នុងរយៈពេល1ខែនេះចា៎បើមើលរយៈពេលយើងឃើញថាសហភាពអឺរ៉ុបបានដាក់ពេលវេលាទុកឲ្យពេលវេលាជាច្រើនខែមកហើយប៉ុន្តែនៅពេលនេះថ្ងៃអសន្និវិតនៅដូចជាថ្ងៃ12ខែធ្នូនឹងត្រូវបញ្ចប់នៅពេលវេលាដែលទុកឲ្យរដ្ឋាភិបាលប៉ុន្តែយើងមើលឃើញពេលវេលានេះបីត្បិតតែនៅ20ថ្ងៃយើងគិតថារដ្ឋាភិបាលបើមានឆន្ទៈនយោបាយចង់ដោះស្រាយបញ្ហាទាំងអស់ហ្នឹងយើងគិតថានឹងធ្វើទៅតន់ក្នុងការវិសោធនកម្មច្បាប់ស្តីពីសហជីពពីព្រោះសហជីពក៏បានលើកសំណើដាក់ជូនទៅខាងរដ្ឋាភិបាលផងដែរជុំវិញមេត្រាមួយចំនួនដែលយើងមើលឃើញថាបានបើកទលាយក្នុងការសិទ្ធិចងក្រងសហជីពនៅតាមបណ្ដារោងចក្រក៏ដូចជាការការពារសមាជិកសមាជិការបស់ខ្លួនហើយតាក់ទងទៅនឹងការតម្លាក់ចោលបណ្ដឹងតាមឋានៈដឹកនាំមូលដ្ឋានជាងកថាពិនិត្យមើលក្នុងកំឡុងពេលនេះវានឹងអាចធ្វើតន់បើសិនជារដ្ឋាភិបាលមានឆន្ទៈនយោបាយចង់ដោះស្រាយពីបញ្ហាទាំងអស់ហ្នឹងហើយបើមិនដូច្នោះទេយើងប្រមាណមើលថា EBA នឹងប្របាករក្សានៅពីព្រោះឆាភិបាលគេមានចំហជាក់លាក់និងច្បាស់លាស់ទៅកាន់រដ្ឋាភិបាលហើយបើសិនជារដ្ឋាភិបាលមិនសម្របសម្រួលទេពេលហ្នឹងនឹងបាត់បង់ EBA នៅពេលដែលបាត់បង់ EBA ធ្វើឲ្យកម្មកររាប់អសាមអ្នកនឹងមានផលប៉ះពាល់ក៏ដូចជាប្រជាពលរដ្ឋរាប់លានអ្នកនឹងទទួលផលប៉ះពាល់តាមរយៈបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ហ្នឹងបាទចា៎លោករងជនតាកតងទៅនឹងករណីឃាតកម្មលើសហជីពវិញម្ដងដូចជាឃាតកម្មលើលោកជាវិជាលោករស់សវណ្ណរេតលោកហ៊ីវិធីហ្នឹងគឺកន្លងមកហ្នឹងខាងរដ្ឋាភិបាលបានបង្កើតឲ្យមានគណៈកម្មការចម្រុះផងដើម្បីស៊ើបអង្កេតករណីហ្នឹងប៉ុន្តែនៅតែមិនទាន់ឃើញមានលទ្ធផលថាជាសញ្ញាថាអាចនឹងទៅរកចាប់ជនដែលដល់ឬក៏ផ្ដល់យុត្តិធម៌ទៅដល់អ្នកទាំងអស់នឹងដល់ហើយទេតើលោករងជនសង្ឃឹមទេថាអាចនឹងធ្វើទាន់ទេតករណីរឿងដូចជាករណីស្វែងរកអ្នកដែលយុត្តិធម៌សម្រាប់ក្រមសហជីពនឹងចា៎បើយើងមើលអំពើឃាតកម្មទៅលើលោកជាវិជាតាំងពីឆ្នាំ2004មកវារយៈពេល15ឆ្នាំជាងហើយហើយមកដល់ពេលនេះក៏មិនទាន់ឃើញពលិយយុត្តិធម៌ជូនសាច់ញាតិក៏ដូចជាបងប្អូនញាតិមិត្តទាំងអស់មិនទាន់បានទទួលយុត្តិធម៌យើងអានឹងវាពឹងផ្អែកទៅលើថាឆន្ទៈនយោបាយរបស់ឋានៈដឹកនាំកម្ពុជាបើសិនជាឆន្ទៈចង់អ្វីមករកឃាតករនិងអ្នកនៅក្រៅខ្នងឃាតករយកមកដល់ទីតូចខ្ញុំគិតថាសមត្ថកិច្ចនៅកម្ពុជាមានសមត្ថភាពក្នុងការស្វែងរកពេកមុខឃាតករក៏ដូចជាអ្នកនៅក្រៅខ្នងឃាតករយកមកដល់ទីតូចទៅតាមផ្លូវច្បាប់
ប៉ុន្តែបើសិនជារដ្ឋាភិបាលពុំមានឆន្ទៈក្នុងការស្វែងរកអធិបតេយ្យយកមកដំទៀតទៅទេទោះបីទុកពេលឲ្យប្រមាណឆ្នាំទៀតក៏មិនអាចរកឃើញណាយើងដឹងហើយ15ឆ្នាំហើយដែលមិនទាន់មានឃើញមុខសញ្ញាអ្វីទាំងអស់ពាក់ព័ន្ធទៅនឹងអំពើហេតុកម្មទាំងអស់នេះបាទចា៎ងាកមកករណីការរដ្ឋបတ်សិទ្ធិសេរីភាពសហជីពវិញម្ដងថ្មីថ្មីនេះគឺខាងអង្គការសង្គមស៊ីវិលរួមនឹងសហជីពផងក៏បានស្នើឡើងឲ្យមានការកែប្រែច្បាប់ស្ដីពីសហជីពប៉ុន្តែការពិភាក្សាច្បាប់ឲ្យមានការកែប្រែច្បាប់ស្ដីពីសហជីពនេះបានផ្អាកទៅវិញទៅហើយហើយមិនទាន់មានកំណត់ថ្ងៃថានឹងជួបគ្នាទៅជជែកគ្នាពេលណាទៀតទេចំពោះលោករងជុនលោកមើលឃើញយ៉ាងម៉េចចំពោះការកែប្រែច្បាប់នេះថាអាចនឹងមានលទ្ធភាពប៉ុណ្ណាដែរចា៎បាទដូចខ្ញុំបានបញ្ជាក់អញ្ចឹងករណីច្បាប់សហជីពសំណើរបស់សហជីពបានដាក់ទៅដល់រដ្ឋាភិបាលហើយអញ្ចឹងរដ្ឋាភិបាលគ្រាន់តែដាក់បញ្ចូលសំណើរបស់សហជីពទៅហើយស្នើទៅឲ្យរដ្ឋសភាធ្វើការអនុម័តពិសោធនកម្មទៅលើមាត្រាមួយចំនួនដែលយើងគិតថាវាប៉ះពាល់ទៅដល់សិទ្ធិសហជីពពេលហ្នឹងខ្ញុំមកគិតថាពេលវេលានេះអត់មានអ្វីដែលថាពេលវេលាខ្លីអាចរដ្ឋាភិបាលអាចធ្វើវិសោធនកម្មបានពីព្រោះបើយើងធ្វើវិសោធនកម្មអត់មានអីយូរទេតែ1ម៉ោង2ម៉ោងគឺចប់ហើយនៅក្នុងរដ្ឋសភាគ្រាន់តែយកអ្វីដែលសហជីពបានលើកឡើងដាក់បញ្ចូលទៅវាចប់សពគ្រប់ហើយបាទចា៎ដោយឡែករឿងច្បាប់មួយឡែកទៅហើយហើយថ្មីថ្មីនេះលោករងជុនតាក់ទងទៅនឹងសេរីភាពសហជីពជាឧទាហរណ៍ថ្មីចុងក្រោយនោះគឺរឿងកញ្ញាឈឹមស៊ីធនៅឯក្រុមហ៊ុន Nagaworld ចាកញ្ញាកំពុងតែទាមទារជាមួយនឹងសមាជិកសហជីពដើម្បីបានចូលធ្វើការវិញនៅក្នុងក្រុមហ៊ុន Nagaworld បន្ទាប់ពីទទួលការធ្វើទុកបុកម្នេញឬក៏ផ្ជួការងារពីខាងភាគីក្រុមហ៊ុនចំពោះលោករងជុនលោកយល់ឃើញថាតើករណីចុងក្រោយនេះធ្វើឲ្យមានផលប៉ះពាល់យ៉ាងមិនខ្លះទៅដល់ការទីមទីរបស់គណៈកម្មការអរូបដែរទេហើយត្រូវតែដោះស្រាយរបៀបម៉េចចា៎ជុំវិញករណីមានសក្តិនៅអាណាការយើងឃើញថាគាត់ពុំមានកំហុសឆ្គងអីទេគ្រាន់តែគាត់ដាក់អាវជឿនក្នុងគោលបំណងធ្វើយុទ្ធនាការក្នុងការទាមទារប្រាក់ឈ្នួលជូនសមាជិករបស់ខ្លួនដូច្នេះពុំមានកំហុសអីទេពីព្រោះសិទ្ធិនឹងត្រូវបានធានាដោយច្បាប់អញ្ចឹងអាការទាមទារវាជាសិទ្ធិមូលដ្ឋានរបស់បុរសជាពិសេសមានសិទ្ធិគាត់ត្រូវធ្វើម៉េចដើម្បីរកផលប្រយោជន៍ជូនសមាជិករបស់គាត់អញ្ចឹងអ្វីដែលនយោជកបានបញ្ឈប់គាត់ពីការងារហើយក្រសួងការងារមិនបានជោគជិតទុកដាក់ជួយអន្តរាគមដើម្បីឲ្យគាត់បានទទួលការងារធ្វើឡើងវិញអានេះជាផ្នែកមួយដែលធ្វើឲ្យមានផលប៉ះពាល់ទៅដល់ថាប្រព័ន្ធអនុគ្រោះពន្ធនៅប្រព័ន្ធអនុគ្រោះពន្ធ EBA សម្រាប់កម្ពុជាយើងផងដែរជាផ្នែកមួយដែរបើសិនជាក្រសួងការងារមិនបានជួយចាត់ទុកដាក់ពីព្រោះនេះវាជាសិទ្ធិរបស់មេសហជីពហើយបើយើងមើលទៅគាត់ពុំមានកំហុសឆ្គងអីទេក្នុងការក្រុមនៅធ្វើយុទ្ធនាការទាមទារប្រាក់ឈ្នួលនោះបាទចា៎ប៉ុន្តែលោករងជុនករណីរបស់កញ្ញាស៊ីធននេះគឺមានមូលហេតុអ្វីនៅពីក្រោយឬក៏យ៉ាងម៉េចនៅពេលដែលក្រុមប្រឹក្សាអាជ្ញាកណ្ដាលផងក្រសួងការងារផងនៅតែចាត់ទុកការទាមទាររបស់កញ្ញាស៊ីធននេះថាមិនមែនជាការធ្វើទុកបុកម្នេញទៅលើក្រុមសហជីពទេបានន័យថាចាត់ទុករឿងនេះគឺជាវិវាទបុគ្គលបានន័យថាមិនមែនជាវិវាទរួមរវាងបុគ្គលិកនិងក្រុមហ៊ុននោះទេគឺជាដាច់ដោយឡែកតែកញ្ញាស៊ីធនម្នាក់ឯងទៅវិញនោះចា៎តាមកពតរឿងនេះមិនមែនជារឿងវិវាទបុគ្គលទេពីព្រោះគាត់ជាមេសហជីពអញ្ចឹងមេសហជីពគឺការពីសមាជិករបស់ខ្លួនក្នុងការធ្វើយុទ្ធនាការទាមទារប្រាក់ឈ្នួលក្នុងគោលបំណងដើម្បីផ្ដល់ជូនសមាជិករបស់ខ្លួនហើយអ្វីដែលក្រសួងកាងារចាត់ទុកជាវិវាទបុគ្គលវាជារឿងមួយខុសឆ្គងធ្ងន់ធ្ងរណាស់ពីព្រោះគាត់ជាមេសហជីពអញ្ចឹងមានន័យថាគាត់ជាបុគ្គលសាធារណៈមួយមិនមែន
ធ្វើដើម្បីបកគលខ្លួនគាត់ទេធ្វើដើម្បីសមរភាពដើម្បីសមាជិកសមាជិកាចឹងបទានករណីនឹងឲ្យទៅជារឿងវិវាទបកគលវាជារឿងមួយឲ្យធ្ងន់ធ្ងរសម្រាប់ការសម្រាប់របស់ក្រសួងកាងនេះហើយក្រសួងកាងនេះត្រូវពិនិត្យមើលឡើងវិញជុំវិញបញ្ហាអនហ្នឹងបើតកតងពីបញ្ហាអនហ្នឹងដោយសារតែច្បាប់សហជីពហ្នឹងវាមានភាពសំញាមបាទភាពសំញាមភាពមិនច្បាស់លាស់អញ្ចឹងហើយឲ្យតែរឿងអ្វីអ្វីដែលជារឿងសមរភាពតែងតែក្រសួងហ្នឹងរុញទៅរឿងបុគ្គលអាហ្នឹងដែលកន្លងមកក៏មានបញ្ហានឹងដែលបង្កការលំបាកដល់អរអ្នកដឹកនាំសហជីពក្នុងការអន្តរាគមន៍ដល់សមាជិកសមាជិការបស់ខ្លួននោះចាសូមអរគុណច្រើនលោករងឈុនចាដែលសារតែយើងអស់ពេលទៅហើយចានេះខ្ញុំសូមអរគុណលោកហើយក៏សូមជម្រាបលាលោកត្រឹមតែប៉ុណ្ណេះចាបាទសូមអរគុណសូមជម្រាបលាបាទចូលនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញប្រធានាទី Washington សហរដ្ឋអាមេរិកចានេះខ្ញុំសុកជីវីព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការចានេះខ្ញុំសូមអរគុណនិងសូមជម្រាបលា